ដាណាប៉ុន្តែយើងអានលឿន ភេឬដាខ្ជិលច្រអូសយ៉ាក់ស៊ូគីស៊ីខេដាគោរពការណាត់ជួបយ៉ាក់ស៊ូគីអូខេដាមិនគោរពការណាត់ជួបឆូតថាល្អណាពឺដាមិនល្អឬក៏អាក្រក់តាក់តាក់ហាដារឹងបាទភូធរបតាភូធរបតាតុនណាពឺដាប៉ាពឺដាបាទសំទោសប៉ាពឺដារវល់ហាន់កាហាដាទំនេអ៊ីតតាមានអបតាគ្មានស្វីបតាងាយស្រួល អរ៉ុបតាពិបាកម៉ាន់ថាច្រើនចុកតាតិចបាទចុកតាតិចនុបតាខ្ពស់ណាត់តាទៀប បាទធូកបតាបាទធូកបតាក្រាស់បាទយ៉ាល់ដាស្ដើងនេះគេនិយាយពីទំហំណាទំហំក្រាស់ស្ដើងបាទតោះបន្តទៀតមូកបតាធ្ងន់ខាកបខាខ្ចប់តាស្រាលខាខ្ចប់តាស្រាលបាទផាល់ដាមិញអឺផាល់ដានេះប្រែថាលក់ផ្ទុយនឹងផាល់ដាគឺសាដាទិញបាទតោះបន្តទៀតថប់តាថប់តាក្តៅឈប់តារងាឃីលដាវែងចាល់បាចាល់តាបាទនេះយើងអានចាល់តាខ្លីសាដាសាដាតម្លៃថោកភីសាដាតម្លៃថ្លៃឈិលកបតាសប្បាយរីករាយសិលភឺដាក្រៀមក្រំអធប់តាបាទអធប់តាភ្លឺ អូសំទោសបាទឥឡូវនេះមកចេះបាទ អធប់តាងងឹតបាទអធប់តាងងឹតផាក់តាភ្លឺបាទផាក់តាភ្លឺយើងកែកន្លែងហ្នឹងណាបងប្អូននៅក្នុងសភៅដែលយើងបោះពុំជូនសូមកែកន្លែងហ្នឹងបន្តិចបាទជប់តាចង្អៀតណុលតាទូលាយបាទស៊ីក្រប់តាឡូឡាបាទចូលយ៉ុងហាដាបាទចូលយ៉ុងហាដាស្ងៀមស្ងាត់តាទឹតហាដាក្តៅល្មមក្តៅអ៊ុនអ៊ុនបាទឬក៏ គេហៅថាក្តៅបែបអាកាសធាតុណាបាទស៊ីវ៉ុនហាដាត្រជាក់ល្មមតុងតុងហាដាបងប្អូនសិក្សាឲ្យធាត់ណាល់ស៊ីហាដាណាល់ស៊ីនហាដាបាទណាល់ស៊ីនហាដាស្គមគីភូនីច្រត់ថាអារម្មណ៍ល្អគីភូនីណាពឺដាអារម្មណ៍មិនល្អម៉ាត់តាត្រឹមត្រូវធិលលីដាមិនត្រឹមត្រូវ ធិលលីដាមិនត្រឹមត្រូវខនខាងអ៊ីខនខាងអ៊ីច្រត់ថាខនខាងអ៊ីច្រត់ថាសុខភាពល្អខនខាងអ៊ីណាពឺដាសុខភាពមិនល្អអ៊ូវេចនអ៊ូវេចនស្ដាំបាទឆាវេចនឆាវេចនឆ្វេងបាទចឹងនេះយើងអានហ្នឹងចដាក់ស្រៈវ៉ាឆ្វាបាទយើងនិយាយចំមើលឆ្វាឆ្វាដាក់ស្រៈហដាក់ស្រៈវេវេចនឆ្វាវេចនឆ្វាវេចនបាទ អូខេតោះអញ្ចឹងពាក្យដែលមានន័យផ្ទុយគ្នារបស់យើងមានប៉ុណ្ណឹងដែលយើងបានដកស្រង់ចេញពីសៀវភៅ EBA topic ក៏ដូចជាពាក្យទូទៅអញ្ចឹងសង្ឃឹមថាបងប្អូនសិក្ខាកាមទាំងអស់គ្នាបានជ្រួតជ្រាបជាមួយនឹងពាក្យទាំងអស់នេះហើយនៅក្នុងវីដេអូក្រោយយើងនឹងសិក្សាទៅលើពាក្យដែលមានន័យបូកបញ្ចូលគ្នាវិញម្ដងបាទខណៈពេលនេះខ្ញុំបាទសូមអរគុណសូមគោរពលា។